بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته Pemuka Islam yang ahli serlai Yang tengah ni terswang jel ampi kerat keram cemam Pek pon dengan karib api pipi yang dikenong sasana Islam Pipru yang kenong nian ke Islam Terus tak thai rasa ketujuh Terus tak thai rasa putpung bung terkul Kon cah rumah lun Ni ji jirum tha Ni Islam Terus tak mien put mien pung bung terkul Tam bayak karib api pipi serap cemam Tam sasana Islam mengkopra Đại miên sạc xây đông lưu Một mên miên này tha bộ cô lý trị Islam ở đây Miên côn miên trai Ta tam tùm nương chất đòi Mình sọc tạc cho sạc này Islam ưu tì Bố lý cư Mình trở đa miên sạc hai xe môn Dược nha chị prê bà phun Đòi mình miên chất tùm đông lưu Rưu mình ai mình thưa ta tam vị thi Này sạc này Islam nụ lại ដូច្នេះហើយបានជាក្នុងការណាសិហាប់របស់លិនទៅពេលនេះដែលសូមលើកយកអំពីជំពូកនយោបាយការរៀបអភិវឌ្ឍន៍នៅក្នុងសាសនាអ៊ីស្លាមដែលឧលាម៉ាបានបកស្រាយប្រាប់យើងទាំងអស់គ្នាដែលភ្ជាប់មកជាមួយនឹងផ្ខតាមផ្សេងៗដែលតម្រូវឲ្យយើងស្វែងយល់ព្រោះការអនុវត្តកិច្ចការអភិវឌ្ឍន៍នេះគឺក្រុមគ្រួសារនីមួយៗត្រូវតែស្វែងយល់ដើម្បីធ្វើឲ្យត្រូវទៅតាមសាសនាអ៊ីស្លាម ហើយប្រសិនបើយើងទាំងអស់គ្នាប្រឹងប្រែងស្វែងយល់អំពីក្រមច្បាប់ហើយអនុវត្តទៅតាមអ្វីដែលឥស្លាមបង្កប់ប្រើអ៊ីនសាអល់ឡោះគឺពូជពងមងត្រកូលរបស់យើងគឺជាពូជពងដែលល្អជាពូជពងដែលមានវងត្រកូលឪពុកមានកូនកូនស្រុកច្បាប់កូនមានឪពុកឪពុកស្រុកច្បាប់មិនមែនមានន័យថាកូនមិនដឹងឪពុកនៅទីណា ឪពុកក៏មិនដឹងកូននៅពីវាការណាដោយសារអីដោយសារការមិនទទួលត្រូវឬក៏ការសំភាយខុសពីអ្វីនៃស្លាមបង្កប់ប្រើដូច្នេះតទៅនេះលន់សូមលើកយកអំពីមសអាឡាទាំងអស់នេះឬក៏ចម្ពោះនិយាយបីបញ្ហាការនេះទាំងអស់នេះដើម្បីស្វែងយល់ទាំងអស់គ្នាបិស្មិល្លាហ៍រ៉ាហ្មានរ៉ាហ៊ីមនៅក្នុងចម្ពោះនិយាយអំពីការនេះដែរលន់សូមដកស្រង់យកនៅក្នុងគីតាប ชาร์ลมอนเตอัลลาซาดิลมุสตักนะลิฟาดิลติเชียร์มุฮัมมัดอิบนุศอลิห์อัลอุซัยมีนรอฮิมะฮุลลอฮ์ในขนมติดตาหนิกะปรามลายคือเชียร์บานจะปรามดอยเอาในยุ่งในเปลี่ยนหนิกะได้ยินคำบอกปราศจากการอภิบิปีจังดิกะในขนมพิซซ่าและขนมพิซซ่าเป็นในทางชีจุ่มน้อง ឬក៏មានន័យថាជាការរួមសង្វាស់នេះជាលក្ខណៈពិសាដែលឡែកជាលក្ខណៈច្បាប់នៅក្នុងនិយមន័យពាក្យថានិកានេះគឺជាចំណងទៅលើស្ត្រីភេទម្នាក់ដោយការតាំងចិត្តឬក៏ដោយដាក់ទិសដៅថាដើម្បីជាការរួមរស់ជាមួយនឹងនាងហើយដើម្បីឲ្យមានកូនមានចាននេះគឺជានិយមន័យរួមតទៅនឹងបញ្ហាការនិកាអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាអំពីការនិកាឬក៏តម្រូវឲ្យបុគ្គលម្នាក់ម្នាក់នៅលើផែនដីនេះត្រូវតែបន្តពូជពងដោយតាមរយៈការរៀបអភិវិវិសរត់ប្រាក់ព្រោះដើម្បីឲ្យមានកូនមានចៅតពូជតពងអញ្ចឹងមិនមែនគ្រាន់តែចំនួនយើងចំនួនអ៊ុមម៉ាត់មូហាម៉ាត់សុសឡាមទេ គឺចំណត់ណាក៏ដោយគឺអល់ឡោះជាម្ចាស់ឲ្យមកគ្រប់របស់អល់ឡោះនេះគឺរៀបការជាមួយគ្នារវាងបរិសុទ្ធនិងស្ត្រីដើម្បីឲ្យបានកូនបានចែងអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងនៅក្នុងអល់កុរអាន បិស្មិល្លាហ៍រ៉ាហ្មានរ៉ាហ៊ីមវ៉ាឡាកតអរសលណារុសុលាមមីនកាប៊លិកវ៉ាជាអលណាលាហ៊ុមអ៊ូវ៉ាជាវ៉ាធូរីយ៉ាមានន័យថាជាកាប៉ុណ្ណោះយើងគឺអល់ឡោះ បានបញ្ជូនរ៉ូសូលជាច្រើនមុនឯងអូមូហាម៉ាត់ហើយយើងបានឲ្យពួកគេពួកបណ្ដារ៉ូសូលទាំងអស់នោះគឺមានគ្រួសារមានសាច់សាលហិតពូជពងវងត្រកូល
ចឹងតាមរយៈបន្ទូររបស់អល់ឡោះស៊ុបហានតាឡាបានបង្ហាញប្រាប់យើងថាបណ្ដារ៉ាសូលមុនៗក៏ត្រូវតែមានគ្រួសារមានកូនមានចៅដែលជាវងត្រកូលរបស់ពួកគាត់ផងដែរចឹងតាមរយៈអាពាហ៍ពិពាហ៍នេះបានកើតឡើងនៅពូជពងវងត្រកូលទាំងអស់នេះបានចឹងសំដៅទៅលើថាអល់ឡោះជំរុញឲ្យបណ្ដារ៉ាសូលរបស់អល់ឡោះដែលជាមនុស្សលោកនោះគឺមានក្រុមគ្រួសារមានប្រពន្ធគឺមានកូនមានចៅដូចនេះឯង រ៉ាស៊ូលុល្លោះសល្លាមក៏បានបញ្ជាក់នៅក្នុងហាឌីសមួយផ្សេងទៀតថានៅក្នុងប្រសាសន៍របស់លោកថាយ៉ាម៉ាក់ស៊ារ៉ាស៊ាបាម៉ានីស្តាកាអ៊ាមីនគុមុលបាអ៍ហ្វលយាតាហ្សាវិចនៅក្នុងគីតាបអ៊ុលប៊ូខារីមានន័យថាអោបណ្ណាយុវជនទាំងឡាយបុគ្គលណាហើយក្នុងចំណោមពួកអ្នកទាំងអស់គ្នាប្រសិនបើគាត់មានលទ្ធភាពសូមឲ្យគេអភិវិវេកចុះ ជានៅក្នុងប្រសាសន៍របស់រ៉ាស៊ូលុល្លោះសល្លាមនេះក៏ជំរុញឲ្យយុវជនដែលជាអ្នកដែលតម្រូវការចាំបាច់ក្នុងការមានគ្រួសារនេះឲ្យរៀបរៀបវិវាតែប្រសិនបើគាត់មានលទ្ធភាពពីលទ្ធលទ្ធភាពតឡៃនេះគឺចង់សំដៅទៅលើលទ្ធភាពនៃការគត់គង់ជីវភាពដល់ប្រពន្ធរបស់ខ្លួនក្រោយពីការរៀបការហើយនិងលទ្ធភាពសុខភាពរបស់ខ្លួន ដើម្បីរួមរស់រួមសង្វាស់នៅជាមួយគ្រួសាររបស់ខ្លួនកើតអញ្ចឹងនេះគឺជាការបកស្រាយរបស់សាសនាវិទូអ៊ីស្លាមជុំវិញពាក្យថាបើអះដែលរ៉ាស៊ូលុល្លោះសល្លាមបានមានប្រសាសន៍នៅក្នុងប្រសាសន៍របស់លោកនេះជារួមថាតាមរយៈអាយ៉ាតកុរអាននិងហាឌីសរបស់រ៉ាស៊ូលុល្លោះសល្លាមនេះគឺជំរុញឲ្យមនុស្សគ្រប់ៗរូបដែលមានលទ្ធភាពទាំងសុខភាពកម្លាំងកាយនិងទាំងលទ្ធភាពដែលអាចគ្រប់គ្រង ប្រពន្ធរបស់ខ្លួនជីវទាំងជីវភាពទាំងគ្រប់គ្រងទាំងចំណីអាហារនិងការសម្លៀកបំពាក់ផ្សេងៗសម្រាប់ក្រុមសម្រាប់ប្រពន្ធរបស់ខ្លួននោះគឺជំរុញឲ្យមានគ្រួសារព្រោះដើម្បីអីគឺទៅដើម្បីបង្កើនឧបត្តិបង្កើនបរិបត្តិបានច្រើនព្រោះនបីយើងលោកមានមោទនភាពនិងឧបត្តិរបស់លោកប្រសិនបើបានច្រើននៅថ្ងៃក្រោយគឺលោកមានមោទនភាពណាស់ចឹងជារួមមកវិញថា ការរៀបអភិវិវិនៅក្នុងសាសនាអ៊ីស្លាមគឺជាការជំរុញរបស់ច្បាប់ពលគឺអល់ឡោះជាម្ចាស់គាត់ជំរុញឲ្យរៀបអភិវិវិនហើយនបីយើងមូហាម៉ាត់សល្លឡោះអាឡៃហិសសាឡាមក៏លោកជំរុញឲ្យរៀបការផងដែរសំណួរសួរថាតើការរៀបការជាការចាំបាច់ត្រូវតែធ្វើឬក៏ជាការបន្តបន្សំមានន័យថាប្រសិនជាធ្វើក៏បានមិនធ្វើក៏បាន ចង់សំដៅថាបុគ្គលនឹងគឺគាត់មានលទ្ធភាពហើយតែគាត់ចង់រៀបការតែគាត់មានបាបកម្មនៅរៀងអត់ឬក៏បុគ្គលខ្លះគាត់មានលទ្ធភាពទេប៉ុន្តែគាត់តម្រូវថាត្រូវតែរៀបការមានន័យថាបើគាត់រៀបការគាត់មានបាបកម្មថាតើវាជារឿងមួយដែលប្រឈមនឹងបាបកម្មឬអត់សម្រាប់អ្នកដែលអត់រៀបអភិវិវិនេះនៅក្នុងការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមបានបញ្ជាក់ប្រាប់ថាហុកុមទាក់ទងនឹងបញ្ហារៀបអភិវិវិនេះ វិមានសុណាត់វិមានវាយិបវិមានម៉ាក្រូវិមានហារ៉ាមមានន័យថាពេលខ្លះវាជាប្រការមួយសុណាត់រៀបអភិវិធល្អពេលខ្លះការរៀបអភិវិធត្រូវបានទៅខ្ល้ายជាប្រការហាមឃាត់សម្រាប់បុគ្គលនោះហើយពេលខ្លះការរៀបអភិវិធខ្ល้ายជាប្រការមួយចាំបាច់សម្រាប់បុគ្គលនោះអញ្ចឹងនេះគឺជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាម ແລະສົມອານອັນປີຈຸດຈຸດໃດគាត់ບານເລືອກຫຼານຖ້າການຮຽບອະພິພິປີດຳເນີນການຄ້າເວຄິສຸນະແມ່ນໃດຈະສຸນະຂອງນະບີຍើងມຸຮາມມັດສັນສັນສະລາມເພາະນະບີຍើងກໍລົງມີຄູສາໃຫ້ລົງຊິບຸກຄົນຊິມະນຸດໂດຍເລື່ອງໃດຮົບຈົບໃຫ້ມີຄູສາເພາະຍັງດັ່ງຕ້ອງພີ້ໃຫ້ຖ້າມະນຸດກະອະນາດອດອາຍຸໄປໄວດັ່ງໃດຄືຕາຍແຕ່ມີອารົມ រវាងគ្នាទៅវិញទៅមកដែលយើងហៅថាតម្រេកតណ្ហាដែលបរោះក៏មានស្ត្រីក៏មានចឹងដើម្បីដោះស្រាយនៃវិបត្តិនៅក្នុងខ្លួនរបស់បុគ្គលម្នាក់ម្នាក់ដែលវាតែងតែកើតមាននេះជាការបង្កើតរបស់អល់ឡោះស៊ុបហានតាឡានោះគឺមនុស្សត្រូវតែមានគ្រួសារចឹងសូម្បីតែនប៊ីបណ្ដារ៉ាស៊ូលមុនៗដូចនៅក្នុងអាយុកូរ៉ានហើយនប៊ីយើងមូហាម៉ាត់សល្លឡាហ៍សាហាបរបស់លោកគឺគ្មានអ្នកណាមួយ ដែលមានលទ្ធភាពហើយមិនមានអភិវិធទេគឺតែងតែមានជាប្រចាំនេះគឺជាអ្វីដែលនៅក្នុងសុណ្ណះរបស់រ៉ាស៊ូលុល្លោះសល្លឡាហ៍ចំពោះបុគ្គលដែល
ខ្លាចខ្លួនធ្លាក់ទៅក្នុងប្រការសេនាសហាយស្មន់ប្រសិនបើខ្លួនអត់មានគ្រួសារអត់មានប្រពន្ធទេនោះហើយតំបន់ដែលខ្លួនរស់នៅនោះគឺជាតំបន់ដែលងាយក្នុងការធ្លាក់ទៅក្នុងការប្រព្រឹត្តសេនាប្រសិនបើគាត់អត់មានគ្រួសារទេអញ្ចឹងសម្រាប់បុគ្គលប្រភេទនេះហើយផ្សំជាមួយនឹងគាត់មានតម្រូវការគ្រួសារផងនោះចាំបាច់ត្រូវតែរៀបអភិវិពី អញ្ចឹងចំណុចខ្លះដោយលើកឡើងខាងដើមថាប្រសិនបើបុគ្គលខ្លះគាត់អត់មានតម្រូវការទេតែក៏មានលទ្ធភាពអានេះគាត់ជាសុណៈរបស់គាត់គឺគាត់យកគ្រួសារទៅព្រោះដោយសារអីដោយសារគាត់អាចចិញ្ចឹមបីបាច់ស្ត្រីម្នាក់ពីព្រោះធម្មតាស្ត្រីម្នាក់ដែលគាត់មានអ្នកទីពឹងដែលគាត់មានអ្នកដែលផ្គត់ផ្គង់ជីវភាពឲ្យគាត់ប្រចាំថ្ងៃគឺគាត់មានកិត្តិយសណាស់ ជិះវៀងការមេនេះពីអ្នកតៃជិះវៀងការមើលស្រាលឬក៏ពាកលេបខែផ្សេងៗពីសមាជិកដែលមកល្អប្រសិនបើគាត់មានគ្រួសារចឹងសមាជិកប្រភេទនេះឬក៏បរិសុទ្ធដែលមានលទ្ធភាពប្រភេទនេះហើយមានតែគាត់មិនសូវជាតម្រូវការគ្រួសារទេគាត់គាត់មានបានជីវភាពរបស់គាត់ចឹងគាត់សុណាត់ឲ្យគាត់នឹងអាចយកគ្រួសារបានមានន័យថាបើសិនជាគាត់យកគេក៏ល្អតែបើគាត់បងៗគឺគាត់អត់ទូសារទេ ព្រោះគាត់យកដោយលើកឡើងខាងដើមថាគាត់អាចជួយស្ត្រីម្នាក់ជាឲ្យជាផុតអំពីការលំបាកសម្រាប់ស្ត្រីដោយឡែកប្រសិនបើបុគ្គលនឹងគាត់ខ្លាចធ្លាក់ខ្លួនទៅលើប្រការសីណាដែលលើកឡើងខាងដើមហើយទីតាំងដែលគាត់រស់នៅឬក៏តំបន់ដែលគាត់រស់នៅនឹងគឺអាចនឹងធ្លាក់ខ្លួនទៅប្រព្រឹត្តប្រការសីណាដោយងាយបំផុតហើយគាត់មានលទ្ធភាពហើយគាត់មានតម្រូវការគ្រួសារទៀតអញ្ចឹងជាការចាំបាច់ណាស់សម្រាប់បុគ្គលប្រភេទនេះត្រូវតែរៀបការ ដោយឡែកចំពោះបុគ្គលដែលគាត់មិនសូវមានលទ្ធភាពជីវភាពរបស់គាត់អត់សូវមានលទ្ធភាពទេមានន័យថាគាត់ខ្វះខាតហើយគាត់ក៏អត់សូវមានតម្រូវការខាងគ្រួសារដែរអញ្ចឹងសម្រាប់បុគ្គលប្រភេទនេះអូឡូម៉ាបានលើកឡើងថាមកគ្រោះសម្រាប់គាត់ក្នុងការរៀបការទី1លំបាកក្នុងការចិញ្ចឹមបីបាច់គ្រួសារប្រពន្ធរបស់គាត់ហើយទី2គាត់មិនតម្រូវការខាងគ្រួសារពេកទេ មានន័យថាគាត់អត់សូវមានលទ្ធភាពទាំងកម្លាំងកាយផងហើយនឹងជីវភាពផងអញ្ចឹងបើសិនជាគាត់រៀបការគឺមកគ្រប់មកធ្វើឲ្យការបន្ទុកធ្លាក់ឡើងធ្លាក់ធ្ងន់ឡើងលើលោកគាត់ដែលឡែកចំពោះបុគ្គលដែលស្ថិតនៅក្នុងតំបន់តស៊ូជាមួយសត្រូវរបស់អល់ឡោះមានន័យថាក្នុងការទៅតស៊ូជាមួយសត្រូវហើយនៅតំបន់នោះតំបន់នោះតំបន់សត្រូវតែអញ្ចឹង ចឹងបើសិនជាបុគ្គលដែលទៅធ្វើសង្គ្រាមក្នុងនាមខ្លួនជាអ្នកការពារប្រទេសជាតិការពារសាសនាការពារការធ្វើបាបពីអ្នកដទៃមកលើបងប្អូនដែលជាអ្នករួមសាសនាជាមួយគ្នាឬក៏ការពារទឹកដីតំបន់នោះគឺគាត់ដាច់ខាតក្នុងសម្រាប់រូបគាត់នេះគឺហារ៉ាំក្នុងការរៀបអភិវិពាហ៍នៅពេលនោះមូលហេតុអីការលើកឡើងរបស់អ៊ុលឡាម៉ាបានបញ្ជាក់ប្រាប់ថាប្រសិនបើគាត់រៀបអភិវិពាហ៍នៅពេលនោះគឺសំដៅថាទី1គាត់អាច បងបងការការពារទឹកដីរបស់គាត់ទី2គាត់បារម្ភពីក្រុមគ្រួសាររបស់គាត់ព្រោះតំបន់ដែលប្រទីនប្រទងពុពេញដោយសង្គ្រាមណាអានឹងគឺជាតំបន់ដែលគ្មានសុវត្ថិភាពទេជាសម្រាប់គាត់បុគ្គលប្រភេទនេះគឺហារ៉ាំក្នុងការរៀបអភិវិពាហ៍នៅពេលនោះណាតែបើពេលក្រោយនេះជារឿងមួយផ្សេងអញ្ចឹងជារួមមកវិញថាការរៀបអភិវិពាហ៍នេះអាចជាប្រការសុណាត អាចជាប្រការវយិបអាចជាប្រការមកគ្រប់អាចជាប្រការហារ៉ាំអាស្រ័យទៅលើបុគ្គលហើយនៅស្ថានភាពជាក់ស្ដែងរបស់បុគ្គលនីមួយៗតើការរៀបអភិវិពាហ៍យើងត្រូវមានការតាំងចិត្តឬក៏បំណងយ៉ាងម៉េចខ្លះសម្រាប់ការរៀបអភិវិពាហ៍នេះគឺជាអ្វីដែលសាសនាវិទូអ៊ីស្លាមបានលើកឡើងយើងគិត យើងបានមកភាពជាក់ស្ដែងរបស់យុវជនរបស់យើងអ្នកខ្លះគឺគាត់គិតត្រឹមថាការរៀបអភិវិពាហ៍គឺដើម្បីដោះស្រាយនៅអ្វីដែលវាកើតមាននៅក្នុងខ្លួនរបស់គាត់ដោយសារគាត់ដល់អាយុចង់និយាយថាគាត់តម្រូវការគ្រួសារគាត់តម្រូវការមានប្រពន្ធដើម្បីដោះស្រាយនៅតម្រូវការតណ្ហារបស់គាត់គិតតែប៉ុណ្្នឹងទេ ចំណការលើកឡើងរបស់អ៊ុលឡាម៉ាគឺបើសិនជាបុគ្គលម្នាក់គាត់គិតត្រឹមប៉ុណ្ណឹង
គឺជាកំហុសពីព្រោះសុន្នាហ៍របស់រ៉ាស៊ូលុល្លាហ៍សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំ ហើយដែលវាជាអ្វីដែលអល់ឡោះបង្គាប់ប្រោសតាំងពីរ៉ាស៊ូលមុនមកអញ្ចឹងបើសិនជាយើងរៀបអំពីពីព្រឹកបុគ្គលអ៊ីស្លាមម្នាក់ដែលរៀបអំពីពីត្រូវតាំងចិត្តថាធ្វើតាមសុន្នាហ៍របស់រ៉ាស៊ូលុល្លាហ៍សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំនេះជាចំណុចទី1ចំណុចទី2ត្រូវតាំងចិត្តថាការរៀបអំពីពីនេះបំណងដើម្បីអុម្មាត់នបីយើងមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំតាមរយៈកូនចៅរបស់យើងរៀងរៀងខ្លួននេះ
ងចឹងព្រោះកាលណាតាមរយៈការរៀបអភិវិធធ្វើឲ្យយើងមានកូនមានចៅបុគ្គលកក៏រៀបអភិវិធគាត់មានកូនមានចៅបើគាត់ខរៀបអភិវិធគាត់មានកូនមានចៅគាត់បន្តនេះគេទៅចឹងម្នាក់ម្នាក់មានកូនមានចៅធ្វើអង្គមាត់របស់មហម៉ាត់នេះច្រើនស្របទៅតាមហតិរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡាមដែលនប៊ីបានបញ្ជាក់ថាតាហ្សូវយូអលវឌូអលវឌូឌុលវលូដ فإني مكاثر بكم يوم القيامة أو كما قال صلى الله عليه وسلم មានន័យថាចូលពួកអ្នករៀបអភិវិធជាមួយនឹងស្ត្រីដែលជាទីស្រឡាញ់ស្អាតហើយដែលអាចមានកូនចៅពីព្រោះខ្ញុំមានមោទនភាពជាមួយពួកអ្នកនៅថ្ងៃគៀមមានន័យថានៅថ្ងៃគៀមតាមរយៈហាឌីសរ៉ាស៊ូលឡោះសល្លឡោះផ្សេងទៀតបញ្ជាក់ប្រាប់ថានប៊ីខ្លះមានអ៊ុម្មាត់តិចនប៊ីខ្លះមានអ៊ុម្មាត់ច្រើននៅថ្ងៃកសិករអញ្ចឹងនប៊ីដែលមានអ៊ុម្មាត់ច្រើននេះគឺនប៊ីយើងមូហាម៉ាត់ទុនសល្លឡោះអាឡៃហ៊ីសាឡាមអញ្ចឹងវាជាការមោទនភាពមួយបង្ហាញថារ៉ាស៊ូលឡោះលោកបានដាក់វ៉ាអំពីនីលមនុស្សពីខុសមកត្រូវបង្ហាញពីអ្វីដែលជាការយល់ព្រមរបស់អល់ឡោះហ៊ូស៊ូបហានតាឡាបានច្រើនជាបណ្ដារ៉ាស៊ូលផ្សេងៗអញ្ចឹងនេះគឺជាមូលហេតុដែលយើងត្រូវតាំងចិត្តថាការរៀបអភិវិធគឺត្រូវតែតម្រូវឲ្យមានកូនចង់មានកូនមានចាំណែត្រូវតាំងចិត្តចិត្តទី3ហេតុផលដែលយើងត្រូវគិតសម្រាប់ការរៀបអភិវិធទី3គឺយើងត្រូវតាំងចិត្តថាតាមរយៈការរៀបអភិវិធនេះធ្វើឲ្យយើងរក្សានៅការផ្លឹតផ្លើនទៅលើប្រការដែលអល់ឡោះជាម្ចាស់ដាក់ហារ៉ាមដែលឥស្លាមសពទូបំផុតគឺប្រការស៊ីណាទាំងខ្លួនយើងដែលជាបរិសុទ្ធហើយនឹងរៀបការជាមួយស្ត្រីដែលជាប្រពន្ធរបស់យើងនេះក៏គាត់អាចរក្សាខ្លួនគាត់ពីការធ្លាក់ខ្លួនទៅការប្រព្រឹត្តស៊ីណាផងដែរការមើលការគិតកាលណាយើងមានគ្រួសារហើយគឺយើងគិតយើងមើលទៅលើក្រុមគ្រួសាររបស់យើងយើងមិនអាចវេះវាស់ទៅលើក្លែងឆ្ងាយទេពុទ្ធសាសនាឥស្លាមតម្រូវឲ្យធ្វើដូចនេះដើម្បីអីដើម្បីខ្លាចធ្លាក់ខ្លួនទៅលើប្រការដែរតែខុសឆ្គងអញ្ចឹងយើងត្រូវតាំងចិត្តដូចនេះការៀបពីព្រះដើម្បីរក្សាខ្លួនយើងឲ្យស្ថិតនៅក្នុងភាពជ្រះស្អាតប្តីមួយប្រពន្ធមួយស្ថិតនៅក្នុងជ្រះស្អាតជាអ្នកដែលមានពូពងវងត្រកូលនេះគឺជាបំណងនៃការរៀបអភិវឌ្ឍន៍ទី4ជាចំណុចចុងក្រោយចាំយើងគិតដល់ការដោះស្រាយនៅតម្រូវតណ្ហាដែលបុគ្គលម្នាក់ម្នាក់មានតម្រូវឲ្យមានគ្រួសារនោះឯងអញ្ចឹង4ចំណុចនេះចាំបាច់ណាស់យើងត្រូវគិតកុំភ្លេចឡើងយកឲ្យចំណុចទី4ដល់ចំណុចចុងក្រោយណាហើយយើងភ្លេចគិតថាធ្វើតាមសុណាហរបស់រ៉ាស៊ូលឡោះយើងភ្លេចគិតថាដើម្បីឲ្យបានកូនច្រើនយើងភ្លេចគិតថាដើម្បីយើងថែរក្សាអំពីប្រការខុសឆ្គងដែលកើតឡើងតាមរយៈដែលគ្មានប្រពន្ធនោះឯងចឹង4ចំណុចនេះសូមឲ្យយុវជនឬក៏ពុទ្ធបរិស័ទឥស្លាមក្នុងនាមយើងដែលជាអ្នកដែលចង់បានគ្រួសារនេះត្រូវតាំងចិត្តគិតឲ្យច្បាស់ចំពោះបញ្ហាទាំងនេះដើម្បីឲ្យយើងធ្វើស្របតាមសុណាហរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមចំពោះបញ្ហាដែលកើតឡើងច្រើនមានការខិលបគ្នារវាងអ៊ុលម៉ារវាងរូបគុននិកាហើយនឹងអ្នកខ្លះកំណត់ថាវាជាសារៈនិកាអញ្ចឹងកន្លែងនេះលោកសូមពន្យល់បន្តិចថាពាក្យថារូបគុនហើយនឹងសារៈនៅក្នុងការធ្វើអ៊ីបាដាតគឺខុសគ្នាតែទាំងរូបគុនទាំងសារៈត្រូវតែមានក្នុងពេលដែលធ្វើអ៊ីបាដាតប្រសិនបើមិនដូច្នោះទេអ៊ីបាដាតនឹងមិនត្រឹមត្រូវទេចឹងនិកាសនេះជាអ៊ីបាដាតមួយចឹងហើយបានជាគេលើកឡើងថានិកាសមានតែរូបគុនមានទាំងសារៈក៏ប៉ុន្តែអ្វីដែល
អ្នកខ្លះក៏រាប់រូបគាត់មួយនេះអ្នកខ្លះក៏ថាអានឹងមិនមែនរូបគាត់ទេសារ៉ាត់គាត់តែគេលះអ៊ូឡាម៉ាតែប៉ុណ្្នឹងទេប៉ុន្តែទាំងអស់ហ្នឹងត្រូវតែមានក្នុងពេលដែរនេះកាអញ្ចឹងឥឡូវឧទាហរណ៍ថាជាទម្លាប់នៅភូមិស្រុករបស់យើងដែលយើងផ្សាយតែចូលរួមនេះកាហើយដែលតវ៉ាឬក៏មួយមួយឬក៏យុវជនរបស់យើងដែលយើងចូលរួមនេះកានេះយើងតែងតែលើថាតើរូបគាត់នេះកាមានប្រមាណ ហើយសារៈនេះកាមានប្រមាណអសើសួរទេរឿងសារៈនេះកាសួរតែរូបគាត់នេះកាតែប៉ុណ្្នឹងឯងហើយដែលជាទម្លាប់ដែលលើកឡើងមកជាទម្លាប់ដែលយើងធ្លាប់ឮដែលគាត់រាប់ហ្នឹងទី1វ៉ាលីទី2សាក់ស៊ីទី3សម័យខ្លួនកូនប្រុសកូនស្រីទី4ទី5អ៊ីយ៉ាបកូនប៉ុណ្្នឹងក៏ចាត់ទុកថាជារូបគាត់នេះកាគឺ5ទី1វ៉ាលីសាក់ស៊ីកូនប្រុសកូនស្រីគេរាប់8នេះ ហើយនឹងអ៊ីយ៉ាកបូលអ្នកខ្លះក៏រាប់តែ3ទេវ៉ាលីសាក់ស៊ី1កូនប្រុសកូនស្រី2អ៊ីយ៉ាកបូល3សូម្បីតែយើងរាប់3ឬក៏យើងរាប់5ក៏ដោយពួករាប់3នេះគុំចូលគ្នាដល់រាប់3 5នេះគឺមានតែរាប់យើងប្រហែលប្រហែលគ្នាអញ្ចឹងទោះបីជារាប់យ៉ាងណា3ក៏ដោយ5ក៏ដោយឲ្យតែអស់ចំណុចទាំង5នេះគឺគាត់ចាត់ទុកថាជាការមួយត្រឹមត្រូវហើយ ចឹងសូមកុំប្រកាន់នេះរហូតដល់ថាខាងរកនិកាមានបានក៏ថា3ដល់រាប់ទៅអស់ទាំង5ក៏អត់ទទួលយកដែរដល់អ្នកខ្លះហ្នឹងរកនិកាមានបានថាមាន5រាប់ទៅអស់ទាំង5ហ្នឹងបានប្រងគឺដូចគ្នាទេតាមពិតសំខាន់គឺអត្ថន័យថាតើ3ហ្នឹងវាមានតែ5នឹង ដល់អស់នេះគឺគាត់ថាចាំបាច់ត្រូវតែមានដល់ពេលនេះកាប៉ុន្តែអ្នកខ្លះក៏រាប់ថាមួយនេះជារូបគុណអាមួយនេះជាសារៈតែប៉ុណ្្នឹងទេអញ្ចឹងរូបគុណនិងសារៈខុសគ្នាយ៉ាងម៉េចរូបគុណនិងសារៈគឺខុសគ្នាតែបន្តិចទេត្រង់ថាសារៈនៃឥបាដនីមួយៗគឺត្រូវមានមុនពេលចាប់ផ្ដើមអនុវត្តឥបាដនោះរហូតដល់ចប់ឥបាដនោះអានោះសារៈដល់រូបគុណគឺត្រូវតែមានក្នុងពេលដែលចាប់ផ្ដើមអនុវត្តនៃឥបាដនោះអានោះរូបគុណ ຈຶ່ງມີໃນຄັນຕັ້ງປີນັ້ນແຕ່ສາຣັດແຕ່ລູກົນຖືແຕ່ມີສໍາລັບອິບາດະນຸບໍ່ມັນຈັ່ງຕິອິບາດະນຸຄືມັນມັນສັດເດຈັ່ງລະອຸທິຫໍໝັ່ນແມ່ນແຕ່ຮຽບຮອງບາງຍັງຖ້າມີວາລີມີສາຊີມີກົມປະພົນໄຊໃຫ້ນຶງມີອິຍັບກະບູນນີ້ນະຕາຈະລູກົນ 5 តែរូបគុណដែលជាបានលើកឡើងបោះស្រាយនេះគឺមាន2គុណរូបគុណនិកាគឺមានវាលីហើយនិងអ៊ីយ៉ាកបូលមានតែ2ហ្នឹងក្រៅពីហ្នឹងចាត់ចូលជាសារៈទាំងអស់ណាចាត់ជាសារៈទាំងអស់បើសួរថានឹងវាខុសទេអត់ខុសទេតដែលគាត់តែឧស្សាហ៍ស្័យត្រូវមានមុនពេលដែលនិកាហរហូតដល់ដំណាក់កាលនៅពេលនិកាហរហូតដល់ចប់ត្រូវមានណាអានឹងជាសារៈស្័យដូចគ្នាដែរប្រៃប្រពន្ធគាត់មិនចាត់ទុកថាជារូបគុណទេក៏ចាត់ទុកជាសារៈ ដោយសារអីសមាសវាត្រូវមានមុនពេលដំណាក់កាលចាប់ដើមនិកាអ៊ីយ៉ាកបូលនេះរហូតដល់ចប់ព្រោះតួអង្គនេះសំខាន់បើសិនជាអត់មានប្រៃប្រពន្ធតានិកានេះមិនហៅថានិកាកើតកណ្ដាប៉ុណ្្នឹងឯងហើយគាត់ថែមតានិកាផ្សេងការសារៈនិកាផ្សេងផ្សេងទៀតដូចជាតយីនុសោយីការកំណត់ទៅលើសមាសភាពបរិសុទ្ធស្រីដែលត្រូវរៀបការជាមួយគ្នាអានឹងអ៊ីនសាឡោះយើងនឹងបន្តបកស្រាយ ថាតើចំណុចនីមួយនីមួយនេះគឺទាំងវលីក្តីទាំងសាក់ស្អីក្តីគឺត្រូវរំលឹកអំពីលក្ខជាលក្ខណៈពុស្តាដោយសារអីដោយសារជិះវាងការយល់ថាពេលថាវលីមួយម៉ាត់ថាគាត់ត្រូវមានសមាសភាពយ៉ាងម៉េចដើម្បីឲ្យស័ក្តិសមជាវលីអាចធ្វើវលីបានហើយវលីប្រភេទណាវលីណាមុនវលីណាក្រោយមានណាវលីណាចិត្តវលីណាបន្ទាប់យ៉ាងមកគួរវាមានចំណុចសំណួរជាច្រើនដែលកើតឡើងតាមគុំនីមួយនីមួយថាបុគ្គលនេះអាចធ្វើវលីបានឬក៏អត់ ហើយបើមានវលីនេះហើយតែវលីនេះអាចធ្វើបានអត់នេះគឺជាអ្វីដែលតែតែមានកើតមាននៅក្នុងភូមិស្រុករបស់យើងមួយមួយហើយដែលតម្រូវឲ្យយើងទាំងអស់គ្នាស្វែងយល់ទៅអេសឡោះដូចគ្នាដែរនៅក្នុងសារ៉ាត់ដែលលោកលោកបានលើកឡើងដូចជារីវហូម៉ាការយល់ព្រមរបស់សមាជិកទាំងពីរនេះគឺបរិសុទ្ធនឹងស្ត្រីនឹងឯងមានន័យថាការរៀបការមិនជាការចាប់បង្ខំទេគឺជាការយល់ព្រមដូចគ្នាដែរគឺមហិរ យើងហៅថាប័ណ្ណប្រាក់ប័ណ្ណនាការសម្រាប់បដូរទៅនឹងខ្លួនប្រាណរបស់ស្ត្រីក្នុងពេលដែលគ្នាថែរក្សាខ្លួនប្រាណពីក្មេងរហូតដល់មានគ្រួសារអញ្ចឹងអាប្រាក់ប័ណ្ណនាការនេះគឺសំខាន់ណាស់
ដើម្បីឲ្យសំពរណាពេញលក្ខណៈនៃការរៀបរៀបមួយគឺត្រូវតែមានប្រាក់បណ្ណការនេះផងដែរហើយអ៊ីនសាអល់ឡោះគឺលន់លើកយកនៅការលើកឡើងអំពីចំណុចនីមួយៗជាលក្ខណៈគុសនានៅពេលមហាតរៈខាងក្រោយទៀតហើយវ៉ាសូលឡោះនប៊ីយីណាមូហាំមាឌីវ៉ាអាលីវ៉ាសូលបីម៉ៃអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាត់